ដើររម៉ូទ័ររំឃើញរំផ្លែបាត់ផ្លែបាត់អីពីធ្វើឲ្យក៏បន្ទប់ដាក់ត្រឹមត្រូវដើរររំបានផ្លែឯអាទៀតផ្លែក្តាស់ខាត់ខាងម៉ាងឯដើររមកគិតដើររចុះរឡើងរមកឃើញអាអ្នកយកម៉ូទ័រប្រើក៏ដោះផ្លែទុកចោលមិនដឹងនៅណាសួរទៅមិនដឹងនៅណាហើយដើរររហូតឲ្យខាតការងារមកអាផ្លែនេះបងប្អូនសម្រាប់កលុកកលៀតមកជ្រៅជ្រៅម៉ូទ័រលូកអត់ដល់អាផ្លែក្តាស់ខាត់នេះលូកដល់លូកសម្អាតអាចវែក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 នឹងលូកសម្អាតវាណាណៃក៏ក្រៅពីផ្លែយើងធ្វើខ្លួនឯងទៅអាហ្នឹងយើងបិទក្តាស់ខាត់បងប្អូនបិទក្តាស់ខាត់ដាក់ផ្លែម៉ូទ័រនេះហើយយើងលូកតាមចវែកចវែកជ្រៅជ្រៅវែកជ្រៅជ្រៅណាណាហ្នឹងម៉ូទ័រលូកអត់បានទេអាម៉ូទ័រដៃយើងបន្តដាក់ម៉ូទ័រនឹងទៅគឺយើងធ្វើដងវាយើងធ្វើដងវាដាក់ប្រឡងមកហើយយើងកាត់ក្តាស់ខាត់ដាក់ហើយនឹងក្តាស់ខាត់ដាក់ឲ្យក្រាស់ទៅហើយលូកយើងលូកបានចវែកជ្រៅជ្រៅបើយើងមានអត់មានបច្ចេកទេសធ្វើអញ្ចឹងទេអាចវែកជ្រៅជ្រៅចវែកថ្មហ្នឹងក្តាស់យើងខាត់ថ្មអស់អាលងហ្នឹងខាត់អត់កើតទេវាអត់បានអាលងទេយើងលូកតាមប្រឡោះប្រឡោះហ្នឹងវាអត់បានហើយយើងត្រូវមានបច្ចេកទេសច្នៃប្រឌិតខ្លួនយើងកាត់ក្តាស់ខាត់មកយើងទ្រាប់4 5ស្លឹកដើម្បីរឹងទៅចាប់ប្រឡងបញ្ចូលផ្លែម៉ូទ័របដ ாய் ហើយចាំនឹងយើងយកទៅលូកតាមអាចវែកចវែកហ្នឹងទៅបានស្អាតល្អទោះបីចវែកយ៉ាងណាក៏ដោយក៏យើងលូកបានស្អាតដែរម៉ូទ័រយើងដាក់លើស្អាតក៏ដោយនេះចម្លាក់អត់ទាល់តែយើងធ្លាប់ធ្វើបងប្អូនបានមានបច្ចេកទេសលូកបច្ចេកទេសធ្វើបើមិនធ្លាប់ធ្វើទេតែកាន់តែម៉ូទ័រក្រៅក្រៅហ្នឹងក៏គេក្លុកកលៀនអត់កើតដែរនឹងស្គាល់អញ្ចឹង។